ិភាព6ស្ទួយតម្លៃចាក់ខុងវាស័យ10ប្រការសម្រាប់ដឹកនាំរាជរដ្ឋាអភិវឌ្ឍនិងស្ដារជាតិកងវងលោកអ្នកនាងស្ដាប់ជាទីមេត្រីរាជរដ្ឋាភិបាលកម្ពុជាបានបញ្ចេញទឹកប្រាក់ចំនួន50លានដុល្លារតាមរយៈធនាគារអភិវឌ្ឍន៍ជនបទនិងកសិកម្មកាលពីថ្ងៃទី24ខែកុម្ភៈឆ្នាំ2020ដើម្បីជួយដល់បងប្អូនប្រជាពលរដ្ឋក្នុងការទ្រទ្រង់និងពង្រីកអាជីវកម្មរបស់ខ្លួននៅក្នុងបរិបទ COVID-19 ប្រជាពលរដ្ឋអាចដាក់ពាក្យខ្ចីមកកាន់ធនាគារអភិវឌ្ឍន៍ជនបទនិងកសិកម្មដោយផ្ទាល់ដែលកម្ចីនេះមានអត្រាការប្រាក់ត្រឹមតែ 5% ប៉ុណ្ណោះក្នុងមួយឆ្នាំអាជីវកម្ម4ប្រភេទដែលមានសិទ្ធិខ្ចីប្រាក់ឥណទានពីកញ្ចប់ថវិកាពិសេសរបស់រាជរដ្ឋាភិបាលនេះរួមមានទី1ប្រជាសហគមន៍ដាំដុះបន្លែផ្លែឈើទី2ផ្នែកចិញ្ចឹមសត្វគ្រប់ប្រភេទទី3ផ្នែកវារីវប្បកម្មនិងទី4សហគ្រាសធុនមធ្យមនិងធុនតូចក្នុងការកែច្នៃផលិតផលកសិកម្មដើម្បីទទួលបានកម្ចីប្រាក់ពិសេសនេះតើប្រជាពលរដ្ឋត្រូវមានឯកសារនិងលក្ខខណ្ឌអ្វីខ្លះដើម្បីជ្រាបច្បាស់សូមលោកអ្នកនាងស្ដាប់បទយកករបស់វិទ្យុជាតិកម្ពុជាដូចតទៅឬជាកណ្ដឹងជ្រឹងសាងជាតិណែមិនអោយគំលៀតវិស័យសពលោកអ្នកនាងស្ដាប់ជាទីមេត្រីដើម្បីជួយសម្រាលបន្ទុកដល់ប្រជាពលរដ្ឋក្នុងការទ្រទ្រង់អាជីវកម្មរបស់ខ្លួនក្នុងវិបត្តិ COVID-19 រាជរដ្ឋាភិបាលបានសម្រេចបញ្ចេញកញ្ចប់ថវិកាពិសេសចំនួន50លានដុល្លារតាមរយៈធនាគារអភិវឌ្ឍន៍ជនបទនិងកសិកម្មក្នុងការផ្តល់កម្ចីដល់ប្រជាសហគមន៍និងម្ចាស់អាជីវកម្មដោយគិតអត្រាការប្រាក់ត្រឹមតែ 5% ក្នុងមួយឆ្នាំអាយដាមកៅថាចអគ្គនាយកធនាគារអភិវឌ្ឍន៍ជនបទនិងកសិកម្មបានមានប្រសាសន៍ថាកម្មវិធីនេះបានចាប់ផ្តើមអនុវត្តតាំងពីថ្ងៃទី24ខែកុម្ភៈកន្លងមកទៅលើមុខរបរចំនួន4ប្រភេទដែលប្រជាពលរដ្ឋអាចមានសិទ្ធិខ្ចីឥណទានពិសេសរបស់រាជរដ្ឋាភិបាលគឺទី1ទៅលើក្រុមអ្នកផលិតឬសហគមន៍ឬក៏ម្ចាស់ចម្ការដែលធ្វើកិច្ចការទៅលើការងារដាំដុះបន្លែផ្លែឈើទី2គឺទៅលើផ្នែកចិញ្ចឹមសត្វមានចាចិញ្ចឹមគោចិញ្ចឹមកបីចិញ្ចឹមពពែចិញ្ចឹមមាន់ទាអីហ្នឹងអានឹងការចិញ្ចឹមសត្វហើយទី3ទៅលើការធ្វើវារីវប្បកម្មធ្វើវារីវប្បកម្មនេះមានការចិញ្ចឹមត្រីចិញ្ចឹមកែបចិញ្ចឹមទង់អីអីហ្នឹងគឺជាការធ្វើវារីវប្បកម្មហើយហើយទី4គឺឲ្យទៅអ្នកដែលធ្វើការផលិតនិងកែច្នៃផលិតផលកសិកម្មរបស់យើងគឺដូចជាការធ្វើទឹកស្វាយដបមានកំប៉ុងការកែច្នៃធ្វើតំណាប់ផ្សេងផ្សេងអញ្ចឹង4មុខសញ្ញាហ្នឹងដែលអាចមកទទួលឥណទានពិសេសរបស់រាជរដ្ឋាភិបាលដែលមានអត្រាការប្រាក់ទាបអាយដាមបានលើកឡើងទៀតថាចំពោះលក្ខខណ្ឌដើម្បីទទួលបានកម្ចីប្រាក់នេះតម្រូវឲ្យប្រជាពលរដ្ឋមានទ្រព្យសម្រាប់បញ្ចាំហើយអ្វីដែលសំខាន់នោះជាមុខរបរដែលមានស្រាប់គោលនយោបាយរបស់រាជរដ្ឋាភិបាលក្នុងការផ្តល់កញ្ចប់ថវិកាពិសេសនេះឲ្យពួកគាត់យកទៅពង្រីកមុខរបរបន្ថែមដើម្បីផ្តល់ការងារដល់អ្នកដែលបានផ្អាកការងារបណ្ដោះអាសន្ននៅក្នុងវិបត្តិ COVID-19 នេះទី1ត្រូវមានគេហៅទ្រព្យធានាសំខាន់ណាទ្រព្យធានាបំណុលណាដីធ្លីឬរបស់មានតម្លៃអីសម្រាប់ធ្វើការធានាហើយទី2គឺត្រូវមានគេហៅទុនខ្លួនឯងខ្លះដែរហើយទី3ត្រូវតែកសិដ្ឋានឬក៏អាជីវកម្មនោះត្រូវមានចុះបញ្ជីត្រឹមត្រូវដូចជាបើសិនថាអត់ទាន់បានចុះបញ្ជីទេដាក់សារសុំមកសិនក៏បានដែរឲ្យជាពាក់សិនរយៈពេល6ខែត្រូវចុះបញ្ជីយកមកដាក់ឲ្យវិញត្រូវតែជាអាជីវកម្មដែលមានស្រាប់មិនអាចថ្មីទេព្រោះមានស្រាប់ដើម្បីទទួលអន្តរានោះយកទៅពង្រីកការងារអាជីវកម្មរបស់ខ្លួនគោលដៅធំរបស់យើងគឺការណាក៏ពង្រីកអាជីវកម្មគឺមានន័យថាគាត់ពង្រីកឲ្យមានកន្លែងការងារធ្វើសម្រាប់បងប្អូនជាពលរដ្ឋដែលមិនបានធ្វើកិច្ចការមួយចំនួនដូចជាការព្យួរការងារឯនៅភ្នំពេញហ្នឹងគាត់ត្រឡប់ទៅជួយការងារកសិកម្មរបស់ពុកម្ដាយគាត់ហើយពង្រីកការងារសម្រាប់ឲ្យកូនៗគាត់ធ្វើកិច្ចការនឹងបន្ថែមទៀតនៅមូលដ្ឋានហ្នឹងនៅក្នុងកម្ចីប្រាក់នេះប្រជាពលរដ្ឋឬម្ចាស់អាជីវកម្មអាចមានសិទ្ធិខ្ចីចាប់ពី5000ដុល្លាររហូតដល់200000ដុល្លារសម្រាប់ទុនបង្វិលរីឯទុនវិនិយោគវិញត្រូវបានអាយដាមកៅថាចបញ្ជាក់ថាប្រជាពលរដ្ឋអាចខ្ចីបានរហូតដល់300000ដុល្លារដែលមានរយៈពេល7ឆ្នាំ
អាយឧត្តមបានលើកឡើងទៀតថាចំពោះការបង់ត្រឡប់មកវិញគឺត្រូវបានកាក់នៅគ្រោះនៅឆ្នាំទី1គឺប្រជាពលរដ្ឋបង់តែការប្រាក់តែប៉ុណ្ណោះចំណាយប្រាក់ដើមគឺមិនមានការបង់នោះទេឆ្នាំទី2ទៅបានរៀបចំបង់ទៀតប្រាក់ដើមនិងការប្រាក់ហើយការបង់ប្រាក់ដើមនេះអាចជជែកគ្នាបានទេនៅពេលដាក់ស្នើសុំជាឥណទាននោះថាយើងចង់បង់របៀបម៉េចថាបង់ប្រចាំខែត្រឡប់មកវិញឬក៏បង់ប្រចាំត្រីមាសឬក៏បង់ប្រចាំឆមាសទុនវិលនឹងគឺទុនដែលយើងយកទៅទិញរបស់ដើម្បីទិញលក់អីអីហ្នឹងគេហៅទុនវិលហើយម្នាក់ៗអាចខ្ចីបានរហូតទៅដល់$200,000អាមេរិកហើយសម្រាប់ទុនវិនិយោគគឺអាចខ្ចីបានរហូតទៅដល់$300,000អាមេរិកទុនវិនិយោគទុនអីគឺទុនទៅទិញដូចជាបើថាអ្នកធ្វើបន្លែទិញគេហៅផ្ទះសំណាញ់ដើម្បីយកមកដាក់ផលិតបន្លែហ្នឹងឯងជាទុនវិនិយោគហើយអ្នកខ្លះថាខ្ញុំយកទៅដាក់ប្រព័ន្ធដំណក់ទឹកប៉ុន្តែតើគេហៅប៉ុន drip ណា drip irrigation ប៉ុន្តែទឹកហ្នឹងគេហៅជាទុនវិនិយោគដែរខ្លះថាខ្ញុំចង់យកទៅទិញមេគោបន្ថែមដើម្បីយកមកដាក់ឬក៏ទិញគោបន្ថែមមកដាក់នៅកសិដ្ឋានរបស់ខ្ញុំជាទុនវិនិយោគហើយដែលអាចប្រើប្រាស់រហូតដល់7ឆ្នាំចំពោះនីតិវិធីក្នុងការខ្ចីនិងសងប្រាក់ធនាគារអភិវឌ្ឍន៍ជនបទបានរួមសហប្រតិបត្តិការជាមួយភ្នាក់ងារវិញវេលួយនិងមានដាក់ការិយាល័យចល័តជាច្រើននៅតាមបណ្ដាខេត្តដែលការិយាល័យរបស់ធនាគារអភិវឌ្ឍន៍ជនបទស្ថិតនៅក្នុងមន្ទីរសេដ្ឋកិច្ចហិរញ្ញវត្ថុរបស់ខេត្តចំណែកការខ្ចីប្រាក់វិញត្រូវបានអាយដាមកៅថាច់ពន្យល់ថាវាមានអាចលក្ខខណ្ឌសម្រាប់ស្រួលច្រើនទៀតថាបើត្រូវការអាចទូរស័ព្ទមកតាមលេខពីខ្សែដែលខ្ញុំអាចឲ្យនៅពេលនេះខ្សែទី1គឺ012 88 19 69ហើយលេខមួយខ្សែទៀតគឺ077 75 91 59មើលតាមលេខហ្នឹងទៅហើយអាចខលមកវាអាចមានមន្ត្រីឥណទានពីព្រំពេញទៅផ្ទាល់តែម្ដងឬក៏អាចមានមន្ត្រីឥណទាននៅតាមកាយឡៃចល័តរបស់យើងនៅតាមខេត្តនៅបណ្ដាខេត្តមានខេត្តប្រហែលជា10ហើយដែលយើងបានដាក់ការឡាយចល័តនៅទីនោះហើយអាចទៅគាត់នឹងចុះទៅទៀងទាត់ឬក៏ជួយដល់យកពាក្យស្នើសុំឥណទានទៅដល់ទីតាំងហ្នឹងក៏ម្ដងក៏បានឬក៏ឡើងមកយកពាក្យស្នើសុំឥណទាននៅខេត្តការឡាយចល័តខេត្តហើយពេលបង់ត្រឡប់មកវិញហ្នឹងសួរថាបង់តាមណាបើធនាគារនេះនៅតែភ្នំពេញថាយើងវាមានការឡាយចល័តនៅតាមបណ្ដាខេត្តច្រើនណាទី2អាចបង់ត្រឡប់មកវិញតាមវិញដាក់ចូលវិញមកវារត់មកចូលធនាគារអវត្តជនបាត់អីតាមកម្រិតការប្រាក់អីហ្នឹងមិនបាច់ឡើងទេនៅឃុំណាដែលយើងមានវិញយើងអាចប្រើប្រាស់វិញព្រោះយើងធនាគារអវត្តជនបាត់នៅកសិកម្មនេះបានសហប្រតិបត្តិការមួយវិញចំពោះអាជីវកម្មខ្នាតតូចឬអាជីវកម្មបើកថ្មីវិញត្រូវបានអាយដាមអគ្គនាយកធនាគារអភិវឌ្ឍន៍ជនបទនិងកសិកម្មបានលើកឡើងថាពួកគាត់អាចមានសិទ្ធិខ្ចីបានត្រឹមក្រោម$5,000ប៉ុន្តែមិនមែនស្ថិតក្នុងកញ្ចប់ថវិកា $500,000របស់រាជរដ្ឋាភិបាលនោះទេដោយអត្រាការប្រាក់ 7% ក្នុងមួយឆ្នាំកសិករខ្នាតតូចដែលឧទាហរណ៍ថាក្រោម$5,000គាត់អាចខ្ចីបានណាខ្ចីបានប៉ុន្តែស្ថិតនៅក្នុងមូលនិធិផ្សេងដែលមិនមែនធានមូលនិធិ$500,000របស់រាជរដ្ឋាភិបាលឬទម្លាក់មកទេមូលនិធិផ្សេងនេះគឺមូលនិធិគេហៅថាទ្រទ្រង់អភិវឌ្ឍវិស័យកសិកម្មរបស់អង្គការសហប្រជាជាតិដែលក្នុងនោះមានគម្រោងមួយគេហៅគម្រោងសម្រាប់កសិករខ្នាតតូចគម្រោងអេមហ្នឹងគឺអាចខ្ចីបានក្រោម5,000ទៅទៀតតែអត្រាការប្រាក់គឺ7%ក្នុងមួយឆ្នាំខុសគ្នា2%ក្នុងមួយឆ្នាំនឹងយើងអាចធ្វើកិច្ចការនឹងបានទេដូចគ្នាទេបន្ទាប់ពីខ្ចីប្រាក់យកទៅប្រើប្រាស់រួចហើយរយៈពេល45ថ្ងៃនឹងមានមន្ត្រីជំនាញខាងធនាគារចុះទៅពិនិត្យនិងតាមដានដល់ទីកន្លែងប្រកបអាជីវកម្មផ្ទាល់តែម្ដងដើម្បីប្រកាសថាប្រាក់ដែលពួកគាត់ទទួលបានយកទៅប្រើប្រាស់ចំគោលដៅដោយទៅវិញដែលបានចុះកិច្ចសន្យាឬទេអាយដាមកៅថាចអគ្គនាយកធនាគារអភិវឌ្ឍន៍ជនបទនិងកសិកម្មបានបញ្ជាក់ថារយៈពេល3ខែម្ដងក្រុមការងារជំនាញបច្ចេកទេសកសិកម្មនៅតែបន្តចុះទៅពិនិត្យដល់កន្លែងកសិដ្ឋានឬអាជីវកម្មរបស់ប្រជាពលរដ្ឋដើម្បីជួយផ្ដល់ជាបច្ចេកទេសទីផ្សារនិងរកដំណោះស្រាយប្រសិនបើអាជីវកម្មរបស់ពួកគាត់ជួបបញ្ហាអ្វីមួយបំដៅមាននីតិវិធីថាវិជាពេលសងឬក៏ធ្វើរបៀបគេហៅថារៀបចំឥណទានសារឡើងវិញឬក៏យ៉ាងម៉េចយើងមាននីតិវិធីច្រើនរហូតដល់ឲ្យតែគាត់ថាមានឆន្ទៈថានឹងធ្វើកិច្ចការនឹងកសិកម្មនឹងបន្តរហូតដល់មានជោគជ័យហ្នឹងយើងមានរយៈពេលអនុគ្រោះច្រើនតែគាត់អាចដាក់ពាក្យស្នើសុំខាងខ្ញុំមានបញ្ហានេះហើយខ្ញុំសូមវិជាពេលសងប្រាក់ដើមឬក៏ការប្រាក់ក្នុងរយៈពេលប្រមាណ6ខែឬ1ឆ្នាំអីចឹងណាហើយគាត់នឹងធ្វើកសកម្មនឹងឡើងវិញហើយអានឹងយើងមានការអនុគ្រោះតាមនឹងដែរលោកអ្នកនាង
ដាប់ជាទីមេត្រីមកដល់ពេលនេះធនាគារអភិវឌ្ឍន៍ជនបទនិងកសិកម្មបានទម្លាក់ប្រាក់ដល់ដៃប្រជាពលរដ្ឋបានជាង10លានដុល្លារលើពាក្យស្នើសុំ100ពាក្យឯកឧត្តមអគ្គនាយកធនាគារអភិវឌ្ឍន៍ជនបទនិងកសិកម្មបានបញ្ជាក់ថាមន្ត្រីជំនាញបានចុះទៅពិនិត្យផ្សព្វផ្សាយពីនីតិវិធីនៃការខ្ចីប្រាក់ដល់ប្រជាសហគមន៍បាន19ខេត្តហើយធនាគារបានទទួលពាក្យស្នើសុំជាង450ពាក្យនៅទូទាំងប្រទេសស្មើនឹងសាច់ប្រាក់ជាង45លានដុល្លារឯកឧត្តមអគ្គនាយកបានលើកឡើងថាការយឺតយ៉ាវក្នុងការបញ្ចេញទឹកប្រាក់ទៅឲ្យប្រជាពលរដ្ឋដោយសារជួបបញ្ហាជាច្រើនដូចជាឯកសារមិនគ្រប់គ្រាន់ភាពយឺតយ៉ាវរបស់មន្ត្រីជំនាញទៅលើការដាក់បន្ទុកឯកសារលាក់និងលាក់ដែលជាទូទៅប្រសិនបើមានឯកសារគ្រប់គ្រាន់រយៈពេល3សប្តាហ៍ប្រជាពលរដ្ឋអាចទទួលបានប្រាក់យកទៅប្រើប្រាស់តាមតម្រូវការរបស់ពួកគាត់អ្វីដែលពិសេសនោះគឺខាងធនាគារមិនធ្វើការផាកវិន័យឡើយចំពោះប្រជាពលរដ្ឋណាដែលសងប្រាក់មកវិញមុនកាលកំណត់មិនតែប៉ុណ្ណោះធនាគារផ្ដល់សិទ្ធិឲ្យប្រជាពលរដ្ឋអាចខ្ចីប្រាក់បន្ថែមទៀតដើម្បីយកទៅពង្រីកមុខរបររបស់គាត់នាងខ្ញុំសនសវណ្ណសុជាតិកម្ពុជាប្រព័ន្ធទេសាស្ត្រជួនរៀងដឹកនោះ